ះយើងរៀនពាក្យ there is there are ប្រែថាមាន there is ក៏ប្រែថាមាន there are ក៏ប្រែថាមានប៉ុន្តែ there is គេប្រើចំពោះរបស់ផ្សេងឬក៏វត្ថុផ្សេង there are គេប្រើជាមួយនឹងវត្ថុឬក៏ស្អីផ្សេងគ្នាឧទាហរណ៍ថា there are 3 books there is 1 book ឬក៏ there is a book there is a marker ចង់ចំពោះនាមទាំងឡាយណាដែលវាជានាមឯកវចនៈពោលគឺនាមតែមួយនាមឯកវចនៈនាមតែមួយគឺយើងប្រើ there is ឧទាហរណ៍ឧទាហរណ៍យើងនិយាយថា there is a marker មានធ្វើមួយដើមឬក៏មានធ្វើមួយ there is a bookcase there is a bookcase មានទូដាក់សៀវភៅមួយThere is an elephant. There is an elephant. មានដំរីមួយក្បាលមានទូសៀវភៅមួយ There is a marker. មានហ្វឺតមួយដើមអញ្ចឹងចំពោះនាមទាំងឡាយណានាមទាំងឡាយណានាមទាំងឡាយណាដែលវាជានាមឯកវចនៈគឺនាមតែមួយនាមតែមួយក្នុងភាសាអង់គ្លេសគឺអត់មានថែមអេសមានន័យថានាមនឹងរាប់បាន marker first យើងអាចមើលឃើញចាប់បានប៉ះបានរាប់បានហើយអត់មានអេសទេអានឹងនាមមួយហើយbookcase បើថែម s អានឹងបានទូដាក់សៀវភៅច្រើនប៉ុន្តែអត់មាន s អញ្ចឹងគឺទូមួយ elephant សត្វដំរីសត្វដំរីសត្វដំរីតែមួយទេប្រសិនបើអត់មាន s យើងអត់ថែម s ពីក្រោយវាតែនៅបែបនេះគឺមួយអញ្ចឹងយើងចង់និយាយពីសត្វពីវត្ថុពីមនុស្សឲ្យតែនាមនៅខាងក្រោយហ្នឹងជានាមឯកវចនៈនាមតែមួយគឺយើងប្រើ there is យើងប្រើថាមានឧទាហរណ៍ថាយើងចង់និយាយពីស្ត្រីវិញមានស្រីស្អាតម្នាក់តែយើងដាក់យ៉ាងម៉េចបងមានហ្នឹងមានយើងដឹងថាស្រីស្អាតម្នាក់ស្រីតែម្នាក់ទេមនុស្សម្នាក់យើងប្រើ there is យើងដាក់ថា there is ម្នាក់អឺស្រីស្អាត beautiful girl beautiful girlមានស្រីស្អាតម្នាក់ជាភាសាអង់គ្លេសគេបកប្រែពីខាងក្រោយវិញណាបងប្អូនគេបកប្រែពីក្រោយវិញក្មេងស្រីឬក៏ស្រីស្អាតម្នាក់គេប្រែបែបនេះវិញគេប្រែត្រឡប់ពីក្រោយទៅមុខឧទាហរណ៍យើងឧទាហរណ៍ទៀតថានៅក្នុងបន្ទប់ខ្ញុំនៅក្នុងបន្ទប់ខ្ញុំ in my room នៅក្នុងបន្ទប់ខ្ញុំមាន there មានអីមួយឧទាហរណ៍យើងចង់និយាយថាមានកុំព្យូទ័រមួយ there is a computer
there is a computer. អញ្ចឹងនៅក្នុងបន្ទប់របស់ខ្ញុំមាន computer មួយគ្រឿងឧទាហរណ៍និយាយថាមានទូរស័ព្ទមួយគ្រឿងនៅលើតុកនឹងមានទូរស័ព្ទមួយគ្រឿងអញ្ចឹងទូរស័ព្ទមួយគ្រឿងយើងប្រើ there is ha there is ទូរស័ព្ទមួយគ្រឿងសម្រាប់អ្នកនរគ្នា smartphone ពួកទូរស័ព្ទដែលអ្នកទាំងអស់គ្នាចុចអត់មានគ្រាប់ចុចហ្នឹងណាអានឹងហៅថា smartphone ហ่ะពួកទូរស័ព្ទយើងចុចដល់លើ screen វាអានឹងហៅ smartphone there is a smartphone on the top on the top the table យ៉ាដឹកតុកមាន smartphone មួយគ្រឿងនៅលើតុកស្រួលទេបងប្អូនយើងចំណាំថាពាក្យ there is គេប្រើជាមួយនឹងនាមឯកវចនៈនាមឯកវចនៈនាមឯកវចនៈគេប្រើ there is ពាក្យ there are គេប្រើជាមួយនឹងនាមពហុវចនៈនាមពហុវចនៈសំដៅទៅដល់នាមទាំងឡាយណាដែលរាប់បានហើយយើងថែម s បានឧទាហរណ៍ថា marker a marker first 1ឬក៏យើងអត់ដាក់អីយើងដាក់តែ marker ទៅទេ marker អត់មាន s គឺ first 1ហ្នឹងឯងប៉ុន្តែបើសិនជាយើងថែម s ពីក្រោយ marker first ច្រើនថែម s ពីក្រោយ bookcase ទៅ bookcase ទូដាក់សិភៅច្រើន elephant ថែម s ដំរីច្រើនស្រីស្អីស្អាតថែម s មកស្អីស្អាតច្រើន computer ថែម sComputer ច្រើនទូរស័ព្ទថែម s មកទូរស័ព្ទច្រើនឧទាហរណ៍យើងប្រើ there are ម្ដងអានេះយើងនិយាយថាមាន marker មាន first មួយដើមយើងនិយាយថាមាន first ជាច្រើនដើមតែយើងដាក់យ៉ាងម៉េចយើងដាក់ថា there យើងនេះមក a មក there are យើងដាក់អឺទៀតទេបងប្អូនអត់ទេអឺនេះគេប្រើចំពោះតែនាមឯកវចនៈតែប៉ុណ្ណោះអត់ប្រើអឺទៀតទេអញ្ចឹងយើងប្រាក់ marker មានអីមក there are marker មាន first ជាច្រើនអញ្ចឹង marker កន្លែងមានអីហ្នឹង first ជាច្រើនឧទាហរណ៍អានេះមានទូដាក់សៀវភៅមួយយើងនិយាយថាមានទូដាក់សៀវភៅជាច្រើនយើងដាក់ថា there are លបអឺចេញមកដាក់ bookcasesThere are bookcases. មានទូដាក់សៀវភៅជាច្រើន អានេះមានដំរីមួយក្បាល យើងដាក់ថាមានដំរីជាច្រើនក្បាល ដាក់ថា There are elephants. There are elephants time s មកទាំងអស់គ្នា មានដំរីជាច្រើនក្បាលយើងនិយាយថាមានស្រីស្អាតជាច្រើនអ្នកមានស្រីស្អាតជាច្រើនអ្នក there are លបអឺចេញមកដាក់ beautiful girl ខាងអីហ្នឹងទាំងអស់គ្នា there are beautiful girls មានស្រីស្អាតជាច្រើនអ្នក
ចឹងអានេះឧទាហរណ៍មិនទាន់កើតទេចាំយើងឧទាហរណ៍បន្ថែមទៀតសំឡប់សិនទាំងអស់គ្នាគាត់លប់ក៏ខុសក្បួនណានេះតាមពិតក្បួនគេលប់គេអត់លប់ចឹងទេបាទអ្នកនេះតទៅទៀតប្រើជាមួយនាមពហុវចនៈអ្នកនេះនេះជាឧទាហរណ៍បន្ថែមទៀតឧទាហរណ៍ថាយើងនិយាយថាមានកតាបមួយដាក់មិនអ្នកនេះមានកតាបមួយឬក៏មានកាបូបមួយមួយយើងប្រើ there is កតាបបែកមានកតាបមួយយើងនិយាយថាមានសៀវភៅជាច្រើននៅក្នុងទូដាក់សៀវភៅ សៀវភៅជាច្រើនសៀវភៅជាច្រើនយើងថែម s ពីក្រោយ box ហើយយើងអត់ដាក់អ៊ឹទេយើងប្រើ there are books បានហើយមានសៀវភៅជាច្រើននៅក្នុង in ទូដាក់សៀវភៅរបស់ខ្ញុំ in my bookcase មានសៀវភៅជាច្រើននៅក្នុងទូដាក់សៀវភៅរបស់ខ្ញុំមានបុរស5នាក់នៅក្នុងវាលស្រែយើងដាក់បុរស5នាក់5នាក់យើងប្រើthere are យើងបាន there are 5ថាម៉េចទាំងអស់គ្នា5 1 2 3 4 5មាន5 there are 5បុរសមិនមែនទៅមិន there are 5 men in the wheel ស្រែ in the fieldមានបុរស5នាក់នៅក្នុងវាលស្រែទាំងអស់គ្នាពាក្យមិននេះវាមកពីពាក្យមែនដែលពហុវចនៈរបស់មែនគឺពាក្យមិនយើងអត់មានថែម s ថែម s ពីក្រោយពាក្យមែនហ្នឹងខ្ល้ายជាពហុវចនៈទៅណាអត់ទេអញ្ចឹង there are មានបុរស5នាក់នៅក្នុងវាលស្រែមានបន្ទប់ទឹកមួយនៅក្នុងផ្ទះរបស់ខ្ញុំឬក៏មានបន្ទប់ទឹកមួយនៅក្នុងផ្ទះរបស់អ្នកអញ្ចឹងបន្ទប់ទឹកមានតែមួយយើងប្រើ there is អឺបន្ទប់ទឹកថាម៉េចចឹងបន្ទប់ទឹកទាំងអស់គ្នាបន្ទប់ទឹកប្រគន់ហ្នឹងឯង toilet ឬក៏យើងប្រើ bathroom ទាំងអស់គ្នាប្រើ bathroom ក៏បានដែរអាហ្នឹងបន្ទប់ទឹកចំហ៎ដល់ toilet ហ្នឹងប្រគន់តែយើងប្រើដូចតែគ្នាទេបងប្អូន There is a toilet ឬក៏ There is a bathroom in your ផ្ទះរបស់អ្នក your house មានបន្ទប់ទឹកមួយនៅក្នុងផ្ទះរបស់អ្នកបើអ្នកទាំងអស់គ្នាចង់រៀនឬក៏ចង់ស្វែងយល់បន្ថែមអំពីវេយ្យាករណ៍ថែមទៀតអ្នកទាំងអស់គ្នាអាច comment នៅខាងក្រោមនេះcomment នៅខាងក្រោមវីដេអូនេះ
អ្នកទាំងអស់គ្នា comment មកខ្ញុំនឹងបង្កើតវីដេអូសម្រាប់អ្នកទាំងអស់គ្នាមើលតទៅទៀតឧទាហរណ៍ចុងក្រោយឧទាហរណ៍យើងនិយាយថាមានសិស្ស 1,000 អ្នកនៅក្នុងសាលារៀនតើយើងដាក់យ៉ាងម៉េចយើងដាក់ថាសិស្ស 1,000 ច្រើនណាស់ចឹងយើងប្រើ there are សិស្ស 1,000 ថាម៉េចទាំងអស់គ្នាសិស្ស 1,000 ដាក់មកលេខ 1,000 student មានអីមក there are 1,000 students. There are 1,000 students in school. នៅក្នុងសាលារៀនឬក៏បើអ្នកទាំងអស់គ្នាស្គាល់ school ច្បាស់យើងដាក់ in the school ក៏បានដែរឧទាហរណ៍ថាយើងស្គាល់សាលានឹងច្បាស់យើងចង់ពោលសម្ដៅទៅលើសាលានឹងថាតើសាលានឹងឈ្មោះវិទ្យាល័យអីយើងប្រើដឹកបានបាទនេះជាឧទាហរណ៍ចុងក្រោយអ្នកនរគ្នាបើអត់យល់អ្នកនរគ្នាអាច comment សួរបានណាអរគុណអរគុណអ្នកនរគ្នាជម្រាបលា